ព័ត៌មានជាបន្តបានដឹងថាមណ្ឌលថែទាំមនុស្សចាស់ស្ថិតនៅភូមិតាហង់ឃុំកំពង់ត្រាចស្រុករមៃហៃខេត្តស្វាយរៀងត្រូវបានធ្វើពិធីបញ្ចុះមកធម្មសិលាសាងសង់ឯកឧត្តមនាយឧត្តមស្នេហ៍សៅសុខាអគ្គមេបញ្ជាការរងនៃកងយុទ្ធពលខេមរភូមិន្ទមេបញ្ជាការកងរាជអាវុធហត្ថលើផ្ទៃប្រទេសអនុប្រធានក្រុមការងារគណៈកម្មាធិការកណ្ដាលចុះជួយខេត្តស្វាយរៀងនិងជាប្រធានក្រុមការងារចុះជួយស្រុករមៃហៃបានអញ្ជើញបញ្ចុះបឋមសិលាសាងសង់មណ្ឌលថែទាំមនុស្សចាស់ស្ថិតនៅក្នុងភូមិតាហង់ឃុំកំពង់ត្រាចស្រុករមៃហៃខេត្តស្វាយរៀងអាយដាមនាយដាមស្នេហ៍សៅសុខាបានថ្លែងនៅការផ្ដាំផ្ញើសាកសួរសុខទុក្ខពីសំណាក់សម្ដេចអគ្គមហាសេនាបតីតេជោហ៊ុនសែននាយករដ្ឋមន្ត្រីនៃព្រះរាជាណាចក្រកម្ពុជានិងសម្ដេចកតេប្រធបណ្ឌិតប៊ុនរ៉ានីហ៊ុនសែនប្រធានកាកបាទក្រហមកម្ពុជាជូនជំពោះលោកជាលោកតាបងប្អូនជនរួមជាតិទាំងអស់និងអង្គពិធីទាំងមូលផងដែរស្ថិតក្រោមនយោបាយឈ្នះឈ្នះរបស់សម្ដេចអគ្គមហាសេនាបតីតេជោហ៊ុនសែននាយករដ្ឋមន្ត្រីនៃកម្ពុជាបាននាំមកនៅខ្មែរតែមួយសុខសន្តិភាពនិងការអភិវឌ្ឍរីកចម្រើនលើគ្រប់វិស័យនឹងធ្វើឲ្យសេដ្ឋកិច្ចកម្ពុជាមានកំណើនក្នុងរង្វង់ 7% ជាប់ចាប់គ្នាដោយសារប្រទេសយើងមានសុខសន្តិភាពធ្វើឲ្យអ្នកវិនិយោគទុនបណ្ដាក់ទុនរកស៊ីកាន់តែច្រើនឡើងច្រើនឡើងដែលធ្វើឲ្យប្រជាជនយើងមានការងារធ្វើទទួលបានប្រាក់ខែសមរម្យនិងជួយដល់សេដ្ឋកិច្ចគ្រួសារកាន់តែល្អប្រសើរឡើងផងដែរទាំងវិស័យពុទ្ធចក្រនិងអាណាចក្រមានការរីកចម្រើនយ៉ាងឆាប់រហ័សនិងទន្ទឹមគ្នាមិនអាចខ្វះមួយណាបានឡើយហើយពិធីបញ្ចុះបឋមសិលាសាងសង់មណ្ឌលថែទាំមនុស្សចាស់នេះពេលនេះគឺធ្វើតាមគោលនយោបាយថែទាំមនុស្សចាស់របស់រាជរដ្ឋាភិបាលកម្ពុជាដូច្នេះយើងត្រូវរក្សាការពារសន្តិភាពឲ្យបានឋិតថេរគង់វង្សយូរអង្វែងដើម្បីផ្ដល់ឱកាសឲ្យរាជរដ្ឋាភិបាលដែលដឹកនាំដោយសម្ដេចតេជោហ៊ុនសែនមានឱកាសអភិវឌ្ឍប្រទេសជាតិឲ្យមានការរីកចម្រើនឡើងថែមទៀតនាយឧត្តមស្នេហ៍បានបន្តថាមនុស្សយើងមានសក្តីត្រូវការចំនួន7ចំណុចគឺការទទួលទានអាហារការស្លៀកពាក់ផ្ទះសម្បែងការថែទាំសុខភាពការសិក្សារៀនសូត្រមជ្ឈបាយធ្វើដំណើរនិងការកំសាន្តសប្បាយដើម្បីជីវិតរស់នៅប្រចាំថ្ងៃជាងត្រូវរួមគ្នាការពារសន្តិសុខសណ្ដាប់ធ្នាប់សាធារណៈអនុវត្តឲ្យបាននៅគោលនយោបាយរបស់រាជរដ្ឋាភិបាលស្ដីពីភូមិឃុំមានសុវត្ថិភាពជៀសឲ្យផុតពីគ្រឿងញៀនមិនត្រូវមានបងតូចបងធំនិងក្រុមក្មេងទំនើងជាដាច់ខាតនិងចូលរួមគោរពច្បាប់ចរាចរណ៍ឲ្យបានគ្រប់គ្នាបន្ថែមពីនេះអាយដាមនាយឧត្តមស្នេហ៍បានអំពាវនាវដល់ប្រជាពលរដ្ឋទាំងអស់ទៅចូលរួមបោះឆ្នោតជ្រើសតាំងតំណាងរាស្ត្រនៅថ្ងៃទី29ខែកក្កដាឆ្នាំ2018នាពេលខាងមុខកុំបីអខានឡើយត្រូវតែជ្រើសរើសថ្នាក់ដឹកនាំដែលបានរួមសុខរួមទុក្ខជាមួយបងប្អូនប្រជាពលរដ្ឋមិនចេះភូតកុហកបោកប្រាស់និងមានសមត្ថភាពគ្រប់គ្រាន់នៅក្នុងការដឹកនាំប្រទេសជាតិយើងឆ្ពោះទៅរកវឌ្ឍនភាពនិងធានាបាននូវសុខសន្តិភាពជូនប្រទេសជាតិបន្ទាប់មកនាយឧត្តមស្នេហ៍បានបញ្ចុះបឋមសិលាសាងសង់មណ្ឌលថែទាំមនុស្សចាស់ផងដែរ